រថយន្តបូមគ្រឿងបុកបន្តកន្ទុយគ្នានៅស្រុកសក្តិដាលមានទាំងរថយន្តដឹកឈើប្រណិតមួយផង នៅព្រឹកថ្ងៃច័ន្ទនេះមានករណីគ្រោះថ្នាក់ចរាចរណ៍បុកបន្តកន្ទុយគ្នាមួយបានកើតឡើងនៅលើកំណាត់ផ្លូវជាតិលេខ8A ស្ថិតក្នុងឃុំវិហារសួរស្រុកសក្តិដាលបណ្ដាលឲ្យរថយន្តពីរគ្រឿងខូចខាតធ្ងន់ធ្ងរនិងពីរគ្រឿងទៀតខូចខាតចាក់ខូចខាតបន្តិចបន្តួចក្នុងនោះមានរថយន្តដឹកឈើប្រណិតមួយគ្រឿងផង យោងតាមសេចក្តីរាយការណ៍រថយន្តទាំងបួនគ្រឿងនោះទី1ជារថយន្តប្រភេទសាំយ៉ុងពាក់ស្លាកលេខភ្នំពេញពីកុយ82ត្រូវបានរថយន្តទី2ដែលជាប្រភេទតាកូម៉ាពាក់ស្លាកលេខភ្នំពេញពីវេ94 42មានដឹកឈើប្រណិតនៅខាងក្រោយបុកពីក្រោយបណ្ដាលឲ្យរថយន្តសាំយ៉ុងខូចខាតបន្តិចបន្តួចបន្ទាប់មករថយន្តទី3ដែលជាប្រភេទ ហាយឡែនឌឺពាក់ស្លាកលេខភ្នំពេញពីកុយ01ដប់កុតមកបុកពីក្រោយរថយន្តតាកូម៉ាបណ្ដាលឲ្យបាក់កាងខាងក្រោយហើយក៏មានរថយន្តទី4ដែលជារថយន្តដឹកដី1មកបុកពីក្រោយរថយន្តហាយឡែនឌឺបណ្ដាលឲ្យរថយន្តបោកខ្ទប់នឹងរថយន្តតាកូម៉ាធ្វើឲ្យរថយន្តហាយឡែនឌឺខូចខាតយ៉ាងដំណំបច្ចុប្បន្នសមត្ថកិច្ចកំពុងតែធ្វើការវាស់វែងដើម្បីចាត់ការទៅតាមនីតិវិធី